ក្រោយពីបានជួបជុំគ្នាដោយសារតែការងារនៅក្នុងស្រុកនិងការដឹកនាំរបស់ព្រះអង្គគ្រូផ្ទាល់បាននឹងកំពុងជឿនៅដីចំនួន13ថែមទៀនសម្រាប់ធ្វើចំណតរថយន្ត លោកអ្នកសប្បុរសជាទីមេត្រីកាលពីថ្ងៃអាទិត្យ13រោចខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី9ខែឧសភាឆ្នាំ2026ព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលព្រះអង្គគ្រូសពថ្ងៃនេះបាននឹងកំពុងតែគង់នៅសហរដ្ឋអាមេរិកធ្វើទស្សនកិច្ចក្នុងរយៈពេលខ្លីនៅរដ្ឋ Lancaster, Pennsylvania ដែលបានទទួលការនិមន្តពីពុទ្ធបរិស័ទក្នុងទីនោះក្នុងកម្មវិធីបុណ្យទេកណានុបទានពុទ្ធបុណ្យកុសលជូនចំពោះញាតិការទាំង7សណ្ដានក្នុងព្រះធម៌ទេសនាខ្លីនោះព្រះអង្គក៏បានធ្វើនៅអត្ថាធិប្បាយខ្លីស្ដីអំពីចក្ខុវិស័យរបស់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យថាវត្តនៅស្រុកស្រែមួយនេះមានគោលការណ៍3យ៉ាងសំខាន់សម្រាប់ដឹកនាំវត្តឲ្យទៅដល់វឌ្ឍនភាពនោះគឺការអប់រំ ដែលជាកត្តាលិករចម្បងនិងការផ្សព្វផ្សាយព្រះធម៌ព្រះពុទ្ធសាសនារួមទាំងការកសាងដែលរដ្ឋថ្ងៃនេះក្រុមការដឹកនាំរបស់ព្រះអង្គគ្រូផ្ទាល់បាននឹងកំពុងជឿនៅដីចំនួន13ថែមទៀនសម្រាប់ធ្វើចំណតរថយន្តដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ្យកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទ ដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ 25,000 រៀលស្មើនឹង 6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការ គឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខខោងពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ